ការចម្អិនម្ហូបអាហារគឺយើងមានច្រើនបែបច្រើនសណ្ឋានហើយវិធីចម្អិនក៏ផ្សេងផ្សេងគ្នាផងដែរអញ្ចឹងការចម្អិនខ្មែរយើងពីបុរាណគឺយើងចម្អិនយើងស្គាល់តែការចម្អិនម្ហូបទេយើងអត់មានស្គាល់ការចម្អិនបែបនំប៉័ងបែបនំអឺរ៉ុបតែដោយសារប្រទេសយើងបើជនជាតិបរទេសគាត់ទេសចរបានមកលេងកំសាន្តនៅស្រុកយើងធ្វើឲ្យការពំនាំការធ្វើចម្អិននំប៉័ងដើម្បីបម្រើសេវាកម្មពួកគាត់គឺមានកាត់ឡើងអញ្ចឹងការចម្អិននំប៉័ងគឺការចម្អិនបែបប្រយោលដែលប្រើប្រាស់ឡដែលយើងហៅថា oven ហ្នឹងហើយការប្រើប្រាស់ម្ហូបអាហារគឺយើងប្រើប្រាស់ខ្ទះភ្លើងហើយនឹងការចម្អិនសើមផ្សេងផ្សេងដូចជាបំពងអីចឹងទៅសម្រាប់លោកខ្ញុំតាល់ការដែលយើងខ្លាយទៅជាអ្នក professional ឬក៏អ្នកជំនាញផ្នែកដុតនំមួយហ្នឹងទីមួយគឺយើងត្រូវដឹងគ្រឿងផ្សំបើន័យថាគ្រឿងផ្សំទូនីតិរបស់គ្រឿងផ្សំនីមួយមួយនេះទី2គឺខ្លឹងនៅពេលដែលយើងដឹងគ្រឿងផ្សំហ្នឹងគឺយើងត្រូវខ្លឹងគ្រឿងនីមួយមួយសម្រាប់បង្គុំនំទាំងមូលបានជានំមួយមុខទី3គឺការប្រើប្រាស់សម្ភារៈអញ្ចឹងសម្ភារៈហ្នឹងគឺយើងចេះប្រើប្រាស់ម៉ាស៊ីនយើងចេះប្រើប្រាស់ ovenទី4គឺការប្រើប្រាស់ oven ដែរប៉ុន្តែយើងត្រូវស្គាល់ពីសីតុណ្ហភាពព្រោះធម្មតាក្នុងឡគឺយើងមានសីតុណ្ហភាពកើនចុះគឺយើងសរេរទៅតាមប្រភេទនំផ្អែមនំប្រៃបើនំផ្អែមយើងប្រើប្រាស់សីតុណ្ហភាពទាបបើនំប្រៃយើងប្រើប្រាស់សីតុណ្ហភាពខ្ពស់ដើម្បីឲ្យនំនឹងវាមានសម្បកល្អស្រួយខាងក្រៅហើយទី5មួយទៀតគឺការអត់ធ្មត់ហើយនឹងគំនិតច្នៃប្រឌិតការអត់ធ្មត់នឹងតាំងបណ្ឌិតថាម៉េចគឺបណ្ឌិតថាពេលដែលយើងធ្វើនំប៉័ងមួយមុខគឺយើងចំណាយពេលច្រើនបំផុតគឺ3ម៉ោងទៅ4ម៉ោងមាននំខ្លះឆ្លងថ្ងៃទៀតប៉ុន្តែយើងមិនបាច់និយាយដល់ឆ្លងថ្ងៃយើងនិយាយតែ process ខ្លីៗអញ្ចឹង3ម៉ោង3ម៉ោងទៅ4ម៉ោងអញ្ចឹងគឺយើងត្រូវធ្វើនំប៉័ងលាយម្សៅដូហើយគឺយើងត្រូវរង់ចាំតរតែចប់ process នៃការដុតរហូតដល់ដុតបានយើងចប់ការធ្វើនំប៉័ងអញ្ចឹងយើងត្រូវចេះអត់ធ្មត់ទី5ដដែលនៅក្នុងចំណុចឆ្នៃប្រឌិតអញ្ចឹងនំប៉័ងគឺបើយើងនិយាយមួយម៉ាត់ថាជានំប៉័ងប៉ុន្តែនំប៉័ងផ្អែមនំប៉័ងប្រៃតើយើងឆ្នៃធ្វើម៉េចឲ្យមានចំណុចតាក់ទាញថាតើនំប៉័ងយើងអាចឆ្នៃបានទៅជានំប៉័ងជ្រុងនំប៉័ងវែងនំប៉័ងមូលអីយ៉ាងម៉េចដែលយើងគិតថាធ្វើទៅគឺយើងរៀនមានបង្កើតអ្វីថ្មីថ្មីឲ្យមើលទៅតាក់ទាញហ្នឹងគឺចំណុចទី5ដែល Baker Chef គាត់ឬក៏អ្នកដឹកនំគាត់គួរតែមាន